ដែលត្រូវបានសម្បត្តិកិច្ចខកខ្លួនក្រោយពីជនរួមនេះបានធ្វើសកម្មភាពវាមដាយរបស់ខ្លួនដែលបណ្ដាលឲ្យរងរបួសមុខបាកាពីវេលាម៉ោង 5 រសៀលថ្ងៃ 5 ល្ងាចចូលល្ងាចណាថ្ងៃទី 1 ខែតុលាម្សិលមិញនៅចំណុចភូមិលើឃុំកោះជូរ៉ាមបាទស្រុកខេត្តកណ្ដាលលោកម៉ែនសុខឿនដែលជាអធិការស្រុកបានដឹងថាជនរងគ្រោះមានឈ្មោះវ៉ាន់យ៉ាភេសរៈអាយុ 42 រយៈកញ្ចឹងកនឹងកែកដៃចំណាយជនបង្កគឺមានឈ្មោះម៉ែនសានភេប្រុសអាយុ 43ឆ្នាំរងរបួសរយៈកញ្ចឹងកនឹងកែកដៃចំណាយជនបង្កគឺមានឈ្មោះម៉ែនសានភេប្រុសអាយុ 40ឆ្នាំលោកបន្តថាជនរូបនេះគឺតែងតែបង្កនៅអំពើហិង្សានៅក្នុងគ្រួសារជាញឹកញាប់រហូតដល់ថ្ងៃកើតហេតុស្រីជាម្ដាយទ្រាំពុំបានក៏និយាយថានឹងប្រាប់នគរបាលចាប់ខ្លួនស្រាប់តែយុវជនរូបនោះស្ទុះចាប់សក់បោចសក់ម្ដាយបើអូសផ្លូវចម្ងាយ 4ម៉